សួងសួងសុកមែនអងមែនរំបើកវាំងននសុំអនចេញទៅផ្ទឹមពិតជាមានសេរីសុខស្ដីជ័យមង្គលមែនអងមែនបើសិនជាមែនបានអ្វីជាបន្តយេរំបើកវាំងននសូមអូនអើយមកផ្ទឹមវេលាស្រីបានក្នុងពេលថ្មើរនឹងអើយសូមអូនអើយចេញតែមើលឲ្យដីអូនញញឹមរងចាំអូនអើយស្រីអាយអើយលោកមេបារំចាំអោចងដៃយេជ័យអងជ័យសួងសុកមែនអងរំបើកវាំងននសុំអនជិមទឹមពិតជាមានសេរីសួស្តីជ័យមង្គលមែនអងមែនបើសិនជាមែនបានអ្វីជាបន្តអីអេអីសុំណាត់ទាំងនេះអោសុំទាំងអ្នកងាយអោបាំងផ្លិតណែស្រីស្រងនៃពមិតសុំទាំងអ្នកងាយដឹកដៃពលីបានហើយអោអូនណាបាទលើកដៃសំពះឡើងបាទអធិស្ឋានអៃដាមលោកយមទាវមេត្តាបិតាអៃដាមលោកអញ្ញាលោកយមទាវភ្ញៀវកិត្តិយសទាំងអស់មេត្តាជេញលើកដៃប្រណមឡើងទាំងអស់គ្នាទាំងលោកចាជ្រូចជើងជ្រូចទឹកទេវកន្តបានិវេតយងសាពេលោកម្មហិយេសត្តាជីវន្តាហារហេតុកាមេនុញ្ញាំបោចនាងសាពេលផន្តមមចិត្តសាតេគ្រូភ្លេងសំពៅថយបើសំពៅថយាយសំមើបើសំពៅថយោថយចាងជំរងថយយកថយកសំឡាកូនប្រុសស្រីថ្មីគប3ដងយានាសែបសោយរួចរងលោកម្ដាយដកយកទៀនអុជទៀនពលាកូនប្រុសកូនស្រីបាទប៉ាត្រដៃអុជឲ្យយូទៀតណាអុជឲ្យយូអុជឲ្យយូឆេះដល់កមូនគ្រូភ្លេងផាត់ពពកកូនប្រុសស្រីលើកដៃសំពះឡើងសុំពរដៃជះព្រះអាទិត្យរឿងរះពិបូរទិសារៈស្មីឆ្លោះឡើងរុងរឿងលក្ខណាមេត្តាបិតាអុជទិនទលាជ័យព្រះភូមិព្រះស្រុកអរុខទេវីសូមលោកជួយជាប្រធានសាក្សីពលាបាខនអ្នកទៀនត្រៃត្រងអោនអង្គទឹកគ្នាហັດថាប្រណមគុពន់ព្រាជូនចិត្តសេរសាសំពះសំពើសំពូនប្រុសស្រីទាំងពីរបានសំប្រកបពុទ្ធភពគូនអាយុវណ្ណៈសុខៈពលៈ8គ្រៀងគ្រៀងឡើយបោះចូលបតលចាស់ទៀននឹងអាទៀនកាសក្នុងដៃទៀនទៀនថ្វាយព្រះសំពះពីលីជ័យបោះចូលបតលចាស់ទៀនបោះចូលទុកបតលចាស់ទុកនឹងឯទៀនទុកនឹងឯសំពោទេវតាប្រាំកូនប្រុសស្រីថ្វាយបង្គំ3ដងប្រោះព្រំពីលីជ័យដាក់ដៃសំពះលើខ្នើយសេចក្តីដាក់ដៃសំពះលើខ្នើយទៀនសំពះលើខ្នើយដកដងខ្លួនឲ្យត្រង់
ម៉ាក់ចាប់ដៃកូនតឡោះម៉ាក់ចាប់ចុងដៃកូនកំមុំរុញដៃកូនតពីទល់គ្នាទៀនផ្សំគុំប៉ាត្រដៃម៉ាក់ផងកូនប្រុសស្រីញញឹមមើលចំទៅខាងមុខកូនប្រុសស្រីពោលពាក្យគាថាផ្សំគុំតាមខ្ញុំអ៊ីទាំងអ៊ីទាំងកូនប្រុសស្រីអ៊ីទាំងឧតកាំងវិយៈសរកេសមៈកៈសង្ឃវាសោសង្ឃសថាអនភិជាហោថៈសូមបញ្ជាក់គូនបូនប្រុសស្រីទាំងពីរនាងអ្នកបានពេញសិទ្ធស្វាមីភរិយាស្របច្បាប់ចាប់ពីម៉ោងនេះនាទីនេះថ្ងៃនេះទៅហើយស្របលើអត្តន័យមួយចែងថារៀបការស្របច្បាប់មិនចាប់បង្ខំម៉ែឪផ្សំគុំលោកមិឃុំបោះត្រាឲ្យកូនទាំងពីរបានជាគូស្វាមីភរិយាមេត្តាបិតាបងប្អូនញាតិលោកចូលចងដៃជូនពរជ័យការរំរស់ជីវិតគូស្វាមីភរិយានាងអ្នករសាគ្នាចាស់ព្រីងចាស់ព្រឹទ្ធនាងអ្នករកទទួលទានមានបានតិចតិចជុំសុខចម្រុងចម្រើនតរៀងតវងបាទគ្រូភ្លេងបើទៀបថ្វាយគុំ3ដងទៀតទៀតជ័យយ៉ងជ័យសួរហងសួររំដកដៅកសៅយកស្បៃដើម្បីបំពេញលក្ខដល់កូនប្រុសស្រីទាំងពីរពិតជាមានសេរីសុខស្ដីមង្គលមែនណងមែនបានអ្វីជាបន្តចង់ដើរប៉ាត្រដៃម៉ាក់ទៀនបាទដើរអាញាសឹកបកុលឲ្យកូនថែរក្សាបាទសុខភាពល្អសំណាងល្អអាយុវែងទៅណាបាទអរគុណបាទអរគុណជើញបាទសុភ័ក្រចោះកូនប្រុសស្រីសុភ័ក្រអញ្ចឹងបាទសុភ័ក្រអញ្ចឹងចោះម៉ាក់ប៉ាជើញខិតខើចូលជួបវល7ទៀនសម្មាសម្ពន្ធាសានិមោតាសាភកវេតោអរហតោសម្មាសម្ពន្ធាសានិមោតា
ាសัพพะวะโตอะระหะโตสัมมาสัมพุทธัสสะสัจยันโตพุทธยะมุเลสัจจานังนันทวัตตโนเอวังทวังวิจโยหาหัจจยาสัจยะมังกะเลอปาราจิตตปาลังเกสัยเสปะทวิปาวกะเรอภิเสกเกสัพพุทธานังอะกะปะตะปะมาตะเตสะเนขัตตังสมังกะเลงสุปะเพียตังสหัตเตตังสกุณาสมหัตตะจะสยัตตังปรมจารยสุปะเตกะนังกายกัมมังเวจากัมมังปะเตกะนังปะเตกะนังมโนกัมมังปะนิทิเตปะเตกะนาปะเตกะนานิกาตวาลลปันตเตปะเตกะเนจะยันตาปุตติยะมุเลสัจจานังนันทวัตตโนเอวังทวังวิจโยหาหัจจยาสัจจยะมังกะเลอปาราจิตตปาลังเกสัยเสปะทะวิปาวคะเรอภิเสกเกสาปะปุทธานังอะกัปปะตะปะมาตะเตสนะคัตตังสมังกะเลงสุปะเพียตังสหัตเตตังสกนาวสมหัตตาจะสยัตตังปรมาจารัยสุปะเตกะนังกายกัมมังเวจากัมมังปะเตกะนังปะเตกะนังมโนกัมมังปะนิทิเตปะเตกะนาปะเตกะนานิกาตวาละละพันตันเตปะเตกะเนจะยันตาปุตตะยะมุเลสัจจานังนันทวัตตโนเอวังทวังวิจโยหาหัจจยาสัจจยมังกะเลอปาราจิตตปาลังเกสัยเสปะทะวิปาวคะเรอภิเสกเกสัพพปุตติยานังอากัปปะตะปะมาตะเตสนะขัตตังสมังกะเลงสุปะเพียตังสหัตเตตังสกะนาวสมหัตตาจะสยัตตังปรมจารัยสุปะเตงกะนังกายกัมมังเวจากัมมังปะเตกะนังปะเตกะนังมโนกัมมังปะนิทิเตปะเตกะนาปะเตกะนานิกาตวาละละพันตันเตปะเตกะเนครูเพลงประกมบัดจมเจียจมเยียดเตียนสำเชิงจมหมายจมเจียดจมหมายจมเจียดจมออมจมออมสันดานสันดานอันเจิญโปร่งเปรียบแต่งปรองแต่งสายอันเจิญหายจูบจมอันเจิญจูบจมอายป้าอายเจิญ
បានជោគជ័យក្នុងថ្ងៃរៀបការបាទអរគុណគោរពជើញឯកឧត្តមលោកជំទាវមេត្តាបិតាខាងកូនស្រីជើញផ្ដល់កិត្តិយសចងដៃកូនមុនបាទលោកម្ដាយចូលខាងកូនស្រីបោះចងដៃឆ្វេងកូនស្រីលោកពុកចងដៃស្ដាំកូនប្រុសបាទលោកគ្រូភ្លេងអើយសំបាយខុនឯកឧត្តមលោកជំទាវមេត្តាបិតាកូនស្រីចងចប់ឯកឧត្តមលោកជំទាវមេត្តាបិតាកូនកលាស់បន្តឯកឧត្តមលោកអញ្ញាលោកជំទាវបងប្អូនញាតិទាំងបាទចេញមកគូចូលមកគូបន្តគ្នាឲ្យយើងចងដៃរួចបាយការស្លាជ័យមកវគ្គទៀតអញ្ចឹងចងដៃហើយអង្គុយចុះទីកន្លែងនោះទាំងអស់គ្នាសិនរងចាំបាទជួយបាយការស្លាជ័យមកវគ្គទៀតបានចប់ទៀតបាយខុនចងដៃអំបងបៃសរសៃចងដៃជួយស្រីប្រងយានាថ្លៃណាចងដៃជូនកូនស្រីប្រងអញ្ជើញឯកឧត្តមលោកជំទាវមេត្តាបិតាកូនកលោះបានអញ្ជើញទៀតអញ្ជើញអធិស្ឋានចេះទៀនសុំលះតិចបាទសុំលះតិចដើម្បីលោកឲ្យកូនបាទអង្គុយយូរដូចចង់ចកេះលួយខ្លួនគ្នាតែអស់អញ្ជើញមេត្តាអបៃតាមេត្តាមេត្តាតែអស់តលទឹកមានទាំងអំបងលោកមេបាប្រសិនពីប្រងព្រំយានាថ្លៃណាលោកមេបាប្រសិនពីទាំងគូអោគូអាគូចានាអោពេញវងទាំងគូអាគូអាគូចានាអោពេញវងបានទៅនឹងរៀបញហងអត់អង្គពីស្រងបោះករណីយានាថ្លៃណាអត់អង្គពីស្រងបោះករណីបានណែពេលីយ៉ាយអោប្រប៉ៃថ្ងៃនេះអោថ្ងៃជាថ្ងៃបានពេលីប្រប៉ៃថ្ងៃរៀបការកូនប្រុសស្រី
សូមបានជោគជ័យអោដំយានាយានាថ្លៃណាបានជោគជ័យអោដំទេវតាទេវតាទឹងបោលកាយយាងមក
ប្រាប់តែអសុកចិត្តពបៃអា
សុខខាន់ក៏ណៃព្រមទាំងសុខចិត្តចេះចូលបន្តទៀតសុខកាយហើយរឹងរិតបាត់ណាមានរោគប្រង់ប្រដីអស់ហើយអរគុណអញ្ជើញយកការស្លាចែកបាទខ្ញុំបាទគោរពជំរាបជូនការបាច់ការស្លាសម្បាច់ការឡើងទៅលើហើយឲ្យការស្លានោះធ្លាក់មកវិញបានចំកូនប្រុសស្រីទាំងពីរដូចទេវតាបាច់ប្រុសព្រំចង្ដែទេណាហើយសម្បាច់ម្ដងបន្តិចម្ដងបន្តិចខ្ញុំបាទសូត្រធរចប់ចាំឲ្យអស់ការស្លាជ័យពីដៃហើយការស្លាជ័យអស់ពីដៃធរចប់ជួយទៀះដៃទាំងអស់គ្នាទៀតអញ្ជើញបាច់មួយ2 3ផ្កាអើយផ្កាស្លាបានពីទេវតាប្រទានបៃបៃបាច់សាច់ប្រព្រំជូនកូនប្រុសស្រីបានជោគបានជ័យសិរីសុខាទេវតាទឹក8ចូលមកមេត្រី3បាច់រក្សាកូនប្រុសកូនស្រីស្វាមីភរិយាសុខដុមរមនាជាអង្គវែងទៅអង្គផ្ទះតៃទាំងអស់គ្នាទៀតបាទអរគុណណាស់កិច្ចមង្គលការកូនប្រុសស្រីទាំងពីរចប់ម៉ោង 11:21 នាទីល្អណាស់ទៀតល្អមែនទែនជួយទៀះដៃទាំងអស់គ្នាទៀតសុខអើយសុខសានសុខមានសុខបានសុខសានថ្លៃថ្លាសុខអត់ពីសុខជារាល់ថ្ងៃសុខរត់ត្រូវបីសុខបីផ្កាសុខអើយសុខសានសុខដដំសុខដុំរមនាសុខកូនប្រុសស្រីស្វាមីភរិយាសុខរមលាសុខជាប្រកដីសុខអើយមហាសុខសុខក្លៀបទុកសុខក្លៀបភ័យសុខបងសប្អូនសុខកូនប្រុសស្រីសុខស្វាមីភរិយាថ្មីសុខជាងវែងតវងចាប់ដៃគ្នាសាងអនាគតស្វាមីភរិយាចាប់ពីថ្ងៃនេះទៅជួបតែភាពត្រជាក់ត្រជុំក្រុមគ្រួសារគ្រប់គ្រប់ពេលគ្រប់គ្រប់វេលា1 2 3បាទសូមត្រជាក់ត្រជុំសុខចម្រុងចម្រើនគ្រប់គ្រប់ពេលគ្រប់វេលាកូនប្រុសស្រីញញឹមដាក់គ្នាជាបាទគោរពជំរាបជូនការក្រោកឡើងសូមយិតយោងគ្នាក្រោកឲ្យបានស្មើគ្នាទៀតហើយនេះជាបាទជំរាបថាកន្ទុយទីនពលានេះកន្ទុយទីន7រក្សាឲ្យគង់ទៀតបាទពេលដែលយើងមានបុតធ្វើខូបចេញខែយកមកអុចឲ្យបុតឃើញបុតណាដែលបានឃើញភ្លើងទីនពលាឃើញភ្លើងទីន7ហើយនោះបាទគឺសំណាងដល់បុតអុចតិចហើយຕົកទៀតព្រោះមិនដឹងមានប្រមាណអ្នកទេណាបាទសន្និមត់ខ្លួនឯងហ្នឹងហើយនេះអង្គជ័យទៀតអង្គជ័យនេះនឹងអង្គຕົកលើក្បាលដំណេកឲ្យបាន3យប់បាទព្រឹកឡើងដើម្បីហូបហូបហើយនឹងកើតជោគកើតជ័យជ័យជំនះក្រុមគ្រួសារគ្រប់គ្រប់ពេលគ្រប់ពលាជ័យអងសុខអងសុខសុខអងសុខពិធីរៀបអាពាហ៍ពិពាហ៍ជូនដល់កូនប្រុសស្រីតាពីចប់សពគ្រប់ហើយតរៀងទៅនោះជោគជ័យស្រីសុស្ដីសុខតជាតជុំចម្រុងចម្រើនលៀបសក្ការៈបុណ្យស័ក្តិហេងហេងកើតកើនចម្រើនបានគ្រប់ពេលគ្រប់លៀបបានពិតប្រកបមែនអងមែនបានអ្វីបន្តើ